ngày nay đất mẹ ơi mau chui mơ chia khắp Paul cho mười ít nắng tại sao là nhóm mường xa trang nhóm mùi này nọ thì cứ bay cái này là bay về thi mà dáng này của mọi bay cái này thế cứ nọ thì cứ nó mọi tinh chỉnh chiên chọp nhịp say giờ mỏng đạn mắng cứ chọp mà chụp bật giờ mỏng cùng ơi à bên rương bay cái này là mẹ nhóm ngon từ tha vì muốn nó mà chụp ánh tha pu mạc này để hay lấy mất chân chỉ song xa trang về đẹp quạt song xa trang mặt thằng ấy đẹp ta sao lanh côn kề trong ta đằng côn kề mẹ nhóm đi tam nhóm đen toàn mỏng nhóm quay mơ một ít ít nhóm là hốt xua nòm cho xua nòm lớn hai giờ bên chân lái mà tao cho xua lớn đại chiên muối rồi là sát mà cú vấpแปะขับพาลมองบองโอนนะแต่กดเล่นทิกตอกนั่งจะนอนปีปอนดำใบดำบุญไพ่ดิสโก้ไอ้ยมไม่หนอคือจะนอนปีปอนดำบุญปีปอนไพ่นั่นคือปุ๋ยยมมันสไลด์เนี่ยก็ปุ๋ยยมมันใบเนี่ยมาเหยียบเปทงมาชนะปีปอนมาไพ่ผมมวยนี่คือชอบมีไส้ประดาวนี่นะเกดในสลังเกมเนี่ยไอ้กบติ๊กแมนซันสองซาจ้าพองกับโรมันไทยเนี่ยวิ่งเลยปุ๋ยยมไม่หนอเนี่ยไอ้ซากมาเผยจมูกนังสโลเปลี่ยนไอ้เนี่ยบ้างได้ที่ช่วยเชียร์บาสนามมันลื่นครั้งเหมือนเต้นหมองไอ้ประดาวสนามลื่นไตมุกมันยูที่ถ้าสนามยิกมุนหรือเกิดสนามมาพี่กำไรไงหนอเนี่ยยิ่งได้เชียร์บาลื่นครั้งเหมือนเต้นเลยไปได้เปลี่ยนปลาจมูกสโลDNA ให้ยิ่งกว่าคลิปปลาจมูกหนึ่งนานครีมเนี่ยเนี่ยเรียบเลยไปหยุดลายมุนโฉกเกงไอ้คือช่วยเสื้อใบมุกเลยยังคือโซมัดอโลเชียร์บามุนเดียดสำหรับสโล DNA นี่หนอเนี่ยเลยไปเด็กยังปลาจมูกหนึ่งนานครีมฟิตโจคนี้แต่วิมีนกุลแบบเพียบเลยปีดอกปีลำหนอมสกินแคร์หนอចង់និយាយថាតង់ទី4នេះណាប៉ុន្តែបាត់ដំបងគឺនៅតែអែមចានាងខ្ញុំនេះហេតុតែអត់មានឡានមានបាំងក្រោយដូចគេចាគឺថាបើកដបូឡាននាំគ្នាឡើងអង្គុយលើដបូឡានតែម្ដងបានដៃគូដៃកង់ខ្ញុំនេះមកមួយទៀតគឺថាអត់ឲ្យតែងគ្នាទេអ្នកនរគ្នាបើកដបូឡានហ្នឹងមិនស្រួលទេណាអ្នកនរគ្នាហានិភ័យដែរហ្នឹងទៅដល់កន្លែងណាមានគេបាញ់ទឹកអីគឺសុំគេបងកុំបាញ់ទឹកចូលក្នុងឡានប៉ុន្តែគឺថាជាអត់ផុតទេអ្នកនរគ្នានៅតែទឹកជោគឡានតតែបាននិយាយលេងសើចអីអ្នកនរគ្នាបាត់ដំបងតង់ទី4នេះណាប៉ុន្តែមនុស្សច្រើនសាហាវហ្មងប៉ុន្តែលើគេថាមានតង់ទី5ទៀតឯអ្នកនរគ្នាមើលជួយ comment ប្រាប់ខ្ញុំតិចមើលថាថ្ងៃនេះគេលេងទៀតអត់នេះអ្នកតោះគ្នាចង់ដឹងថាសប្បាយមិនសប្បាយស្ដាប់តែសលេងទៅដឹងហើយនិយាយពីថាម្នាក់គឺសោះដៃគ្នាបដ ாய் មើលចង់វីដេអូនេះទៅតែចាប់អារម្មណ៍ស្បែកមុខខ្លួនឯងអ្នកតោះគ្នាឈះ make up អស់ហើយណាប៉ុន្តែស្បែកមុខវិញគឺនិយាយពីថា smooth ខ្លាំងហ្មងមិននៅសាច់មុខស្អាតមែនអ្នកតោះគ្នាបើខ្ញុំបិទជាមួយនឹង Mask AK7 នេះសងហងៃតាំងពីបានស្គាល់ជាមួយនឹង Mask AK7 នេះមកគឺថាឥឡូវនឹងញៀនបិទខ្លាំងមែនតើអ្នកតោះគ្នាបិណ្ឌឲ្យទៅដល់ថ្ងៃបិទ Mask ទេទៅក្នុងមួយអាទិត្យយ៉ាងណាក៏ខ្ញុំត្រូវតែបិទឲ្យបាន4ដងដែរអ្នកតោះគ្នាចំពោះ Mask AK7 នេះគឺល្អប្រើខ្លាំងមែនតើអានេះគឺផ្ដោតសំខាន់ខ្លាំងទៅលើមុខសភ្លឺថ្លាចេញពីខាងក្នុងសម្រាប់បញ្ហាមុនរោលអីអានោះក៏ជួយបានដូចគ្នាដែរសាច់ Mask គឺតុនស្ដាងហើយសម្បូរទៅដោយទឹក essence ច្រើនខ្លាំងមែនតើបិទពេលណាគឺធ្វើឲ្យត្រជាក់មុខខ្លាំងសម្រាប់អ្នកដែលគាត់មកពីលេងចូលឆ្នាំហើយមុខរោលជាមួយម្សៅអីហ្នឹងមកបិទជាមួយនឹង Mask AK7 នេះគឺត្រូវហើយបើអ្នកទាំងគ្នាសល់ទឹក essence កុំបោះចោលយកមកលាបលើកលើដៃអីដូចខ្ញុំអញ្ចឹងមកអ្នកទាំងគ្នាបិទទុកចោលពី10ទៅ15នាទីបកមកវិញគឺឃើញរីសាផ្លាយភ្លាមហ្មងតែបានបិទ Mask នេះម្ដងគឺថាខ្ញុំស្រឡាញ់សាច់មុខខ្លួនឯងខ្លាំងមែនតើអ្នកទាំងគ្នាឃើញចេញមកឡើង smooth glow ភ្លឺអញ្ចឹងតែម្ដង